ឈឺនេះចូលប្រហែលខែពូប្រហែលរយៈពេល កន្លះខែជាង 10ខែឈឺពីកដៃវងមកឲ្យស្ពឹកដល់ម្រាមនេះ ហ្នឹង អាកូនដៃស្រាលជាងគេអាម្រាម ស្រាល 4នេះគឺស្ពឹកឈឺ បាទ ខ្លាំងរហូតដល់គេអត់លក់ អត់លក់ អត់លក់យប់មិញអត់លក់សោះ អត់លក់សោះ ឈឺខ្លាំងពេកហ៎ បាទ ដៃគាត់ញ័របាទកន្លះខែហើយអាជីពយើងធ្វើអីពូ អុំទូកនេសាទ ទុកនេសាទប្រើកដៃខ្លាំងណាស់ ហ្នឹងហើយក ន្លែងនេះទីតាំងដែលឆ្លងកាត់នៃសរសៃប្រសាទនេះមេដៃច្អល់កណ្ដាលនាងពាក់កណ្ដាលសកាត់ខ្លាំងនេះស្ពឹកយូរចេះស្ពឹកអីពូស្ពឹកម្រាមណាខ្លះនេះដៃ នេះនេះ បាទ នេះនេះអានេះ អានេះតិច គ្រឿនអានេះតិចឯង អាតិចបាទចឹងតើការព្យាបាលដោយយើងបាញ់ថ្នាំចូលណាពពុះការប្រើថ្នាំអត់អត់ធូរស្បើយដល់គោលដៅទេអញ្ចឹងពូអាចសម្រេចក្នុងការបាញ់ថ្នាំចូលក្នុងទីតាំងហើយយើងធ្វើការអេកូសាសបដាយើងធ្វើការបាញ់ថ្នាំចូលបដាណាបានការព្យាបាលបានធូរស្បើយលឿនចាំបាច់លេបថ្នាំយូររ៉ាំរ៉ៃទេ ខ្ញុំគាត់ចាក់ណាមកក្តាប់លៀនជានេះឈឺនេះតាមជាចេះ បាទ ឈឺ ឈឺអស់ហ่ะ ឈឺអស់ បាទពេលឥឡូវធូរបានច្រើន ទៅបាទ ធូរបាទមុនមកពីផ្ទះមកឈឺមិនបានធ្វើមិនបានទេ ធ្វើបានតែ អត់បានគេងសោះយប់មិញពូ យុគមិញអត់បានគេងយប់មុនក៏បានសម្រាប់ ខ្លះ ខ្លះ យប់មិញអត់សោះម្ដាយ បាទ បាទ